គាត់ជាកូននៀកណោមលៀបណោមសំណាំងមែនក្រោយភាររាជ្យសម្រាប់កូនប្រុសទី2រួចមកស្រាប់តែលោកអឹងសុកលីបានទម្លាយអារម្មណ៍បែបនេះថាចំពូ4ឆ្នាំជាងចុងក្រោយបងប្អូនជាទីគោរពរាប់អានប្រពន្ធជាមួយនឹងអ្នកនាងអុកសុគុនកញ្ញាដែលជាកម្ពុជាតារាចម្រៀងស្រីល្បីឈ្មោះហើយក៏ជាភាររាជ្យរបស់លោកអឹងសុកលីដែលត្រូវបានគឺស្គាល់ថា គឺជាប្អូនប្រុសបងប្អូនរបស់ថៅកែអឹងឆៃងួននិងមិនត្រឹមតែប៉ុណ្ណោះដែលគំពងតែបងក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលដែលឃើញមានការសម្ដែងហៃនោះអ្វីដែលសំខាន់នោះគឺសុំបីតែឈ្មោះកូនក៏ដាក់យ៉ាងពិរោះនិងមានអត្តន័យបែបនេះដូច្នោះខ្ញុំអរប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀត អ្នក பே កន្លងតើអ្នកនាងអោកសុគុនកញ្ញាតែងតេះត្អូនតែថាចង់បានកូនភ្លូក្រាន់មើលឲ្យហើយនឹងមិនចង់ពိုးពស់ជាលឹកទី3ប៉ុន្តែជាចង់ក្រោយនេះអ្នកនាងអោកសុគុនកញ្ញាមិនទៅធ្វើបានកូនភ្លោះឡើយបានត្រឹមតែកូនតូលគឺកូនប្រុសម្នាក់ទៀតដែលត្រូវជាប្អូនរបស់កូនប្រុសអឹងបញ្ញបទហៅឈូលីនឹងមិនត្រឹមតែបណ្ណអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផនកូននេះគឺជាកូននេះ ដែលកំពុងតែបងក៏មានការចាប់អារម្មណ៍គឺរឿងនំលៀបនំស្នាំងយកមកអស់ម្ដាយជាទីឆ្លាញ់នឹងលោកអពុកយ៉ាងណាមិញបើយងទៅតាមការបញ្ជាតារាចម្រៀងអកសុគនកញ្ញាបានសម្រាកូនទី2រួចហើយដែលដាក់ឈ្មោះថាអឹងរទ្ធីបញ្ញានៅក្នុងនោះផងណែត្រូវជាប្អូនប្ររបស់អឹងបញ្ញបតហើយឆូលី ក្រាភេដែលភារយាសម្រាប់កូនទី2រួចមកភ្លាមភ្លាមស្រាប់តែលោកអឹងស្តុកលីបានទម្លេអារម្មណ៍ពិតបែបនេះចេញពីចិត្តថាកាលពីជាង4ឆ្នាំមុនអារម្មណ៍រំភើបមួយដែលมันអាចកាត់ថ្លៃបានគឺកាត់ឡើងឥឡូវនេះ4ឆ្នាំក្រោយអារម្មណ៍រំភើបបែបនេះក៏បានកាត់ឡើងសារជាថ្មីម្ដងទៀតស្វាកគុំកូននៀកបេប៊ីមីស្ទ័រប្រេសលីនឹងជាសមាជិកថ្មី របស់គ្រួសារនិងស្វាមីកូនប្រុសមកការពិភពដោះស្រោស្អាតមួយនេះមាមីអេនដេឌីនិងឆាលីនឹងពុតជាសបាយចិត្តខ្លាំងណាស់នឹងពួកយើងគឺរងចាំកូនយូរណាស់មកហើយទីបំផុតបានមកតាមការណាត់ជួបនៅក្នុងនោះផងដែរលោកក៏បានលើកឡើងដោយការសបាយចិត្តដោយលើកឡើងថា We all love you ដោយនៅក្នុងនោះផងដែរធ្វើឲ្យអ្នកປັບປາບបណ្ដាញសង្គមជាពិសេសแฟนแฟน ពតជាទទួលក្នុងការចាប់អារម្មណ៍និងកោតសរសើរព្រមព្រៀតថាកូនរបស់លោកអ៊ឹងសុកលីនិងជាមួយនឹងអ្នកនាងអុកសុគុនកញ្ញាពតជាមានសម្រាប់ស្រស់ស្អាតហើយជាពិសេសណូគឺថ្លោះថែមទៀតផងយ៉ាងណាមិញដោយជានព័រមៀននេះមានប៉ុណាំងដើម្បីទៅទัวបាននៅព័រមៀនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា